បាទឥឡូវនេះទូកបាទដែលជាទូកល្អណាប្រចាំព្រឹត្តិការណ៍របស់យើងអាស្រីសសុកសែនជ័យក្តីរំពឹង100អេ99.9 បាទអរគុណណាស់លោកមេឃុំបាទអ៊ុំជុនស្រេងមិញនេះឧបត្ថម្ភថវិកា100ដុល្លារឲ្យខ្ញុំបាទជាមួយលោកគ្រូបាទឥឡូវមកហើយទូកបាទរបស់លោកគ្រូអឺលោកអ៊ុំបាទមកហើយស្រីសសុកសែនជ័យជើងទី1ទទួលបានជ័យជំនះ បាទចំណែកឯជើងទី2បដូរទឹកខ្សែទឹកខាងក្រៅចំណែកឯបារមីឯកមានជ័យមកពីពីមញ្ញាអង្គអរិយស័តយ៉ាងម៉េចហើយបាទបើមើលទៅតាមការផ្សាយផ្ទាល់ឯនេះវិញទស្សនភាពចំណោះទូកសុភ័ណ្ឌភាពល្អឯកដូចគ្នា មិនទៅហើយ បាទ លោក តែ លោកមេ លឿន ឃុំស្រេងលោក បាទ មេឃុំស្រេងដកដង្ហើមមួយមួយបាទដកដង្ហើមមួយមួយ អើគាត់ថាគាត់ថាគាត់អត់ភ័យទេ បាទមិនអីទេតែគាត់សង្ឃឹមហើយហ្នឹង99តែអត់ទេមើលមើលមើលលបឿន ម៉ាស៊ីន បាទ 3ចម្រាញ់រមួយណា បាទ បាទមិនសង្ឃឹមច្រើនទេ99.99ណាបាទឥឡូវយើងរងចាំមើលនេះអេការអ៊ំប៉ុណ្ណឹងល្អមែនតើ ស្រីសស្រីស អូ ស្រីសល្អឯង បារ ស្រី មី សអើយទុកមុខឲ្យគេផង បារមី ស្រីស ឯងជ័យអត់ទេតែឈ្នះឈ្នះហើយទៅហើយទៅហើយ ស្រីសអើយទុកមុខឲ្យបារមីផងស្រីសបាទ បាទ ដាច់តែម្ដងបាទ បាទ បាទ ហើយ អ្នកឈ្នះគឺរីករាយអ្នកចាញ់បន្តវឹកហាត់តទៅទៀតកីឡាគឺអញ្ចឹងលឿនខ្ពស់អំណត់ បាទឥឡូវយើងឃើញហើយបាទគឺស្រីសបាទសុកសានជ័យនៅទទួលបានជ័យជំនះប៉ុន្តែកុំនិយាយណាបារមីឯកមានជ័យបើទោះបីយើងគាត់ចាញ់តែធរៈវេលាគាត់ល្អ បាទ បាទតែលេងជាមួយទូកខ្លាំងនេះតាមតាមកាត់កាត់បាទអញ្ចឹងធរៈវេលាក៏អាច